ដោយឆ្នាំយើងត្រូវរមមូលហេតុបើយើងចង់បំបត្តិនិតតនភាពយើងរមមូលហេតុហេតុម៉េចបានមាននិតតនភាពហេតុម៉េចក៏មាននោះខ្លះធ្វើខុសហើយតែត្រូវរួចពីសំណាញ់ច្បាប់ហើយបងប្អូនអ្នកបង្កក់គ្រាន់តែយកក្រែយកទៅដាក់លើចាំខ្នល់ទៅជាជាប់គុកអ្នកដែលបំផ្លាញជាតិអ្នកដែលសម្លាប់មនុស្សអ្នកដែលធ្វើទុកបុកម្នេញគេបែរជារួចខ្លួនទៅវិញនេះហើយថាថានិតតនភាពអ្នកទាំងអស់នោះបើកត់ណាស់រួច
ខ្លួនដែលមានអ្នកមានអំណាចនៅពីក្រោយបើគ្មានអ្នកមានអំណាចនៅពីក្រោយទេគ្មានទេនិតនភាពបបោនេះហើយយើងត្រូវរកឲ្យឃើញអញ្ចឹងដើម្បីដោះស្រាយបញ្ហានិតនភាពនេះត្រូវតែបញ្ចប់អំណាចប្រជាបើសិនអំណាចប្រជាបុគ្គលប្រជានៅតែដឹកនាំប្រទេសទេដល់រាប់នោះគ្មានបាត់ទេនិតនភាព ជនប្រជាប្រើកម្លាំងប្រើអាវុធប្រើកម្លាំងបាយដើម្បីបង្ក្រាបដើម្បីសម្លាប់ដើម្បីធ្វើទុកបុកម្នេញដល់មនុស្សលោកប៉ុន្តែមកដល់ពេលនេះស្ថានភាពនៅកម្ពុជាបច្ចុប្បន្ននេះគឺពួកប្រជាប្រើប្រព័ន្ធតុលាការដើម្បីធ្វើទុកបុកម្នេញដល់អ្នកទុំសោយដូច្នេះ បើយើងមិនផ្លាស់ប្តូរមិនកែទម្រង់ប្រព័ន្ធតុលាការឲ្យចាស់ផុតពីកណ្ដាប់ដៃនៃអ្នកកាន់អំណាចប្រជាទេយើងមិនអាចលុបបំបាត់ដែលហៅថាវប្បធម៌នីតិរដ្ឋនេះបានទេតុលាការគឺតុលាការដែលមិនឯករាជ្យតុលាការដែលក្រោមឥទ្ធិពលនយោបាយតុលាការដែលក្រោមឥទ្ធិពលលុយគឺជាមេរោគដើមបំផុត ในการบังการในนิตยานุภาพนี้โดยฉะนั้นยังต้องให้ท่าปัญหาอุกกาบาตการท่องๆอุกกาบาตการสังเครียมอุกกาบาตการมนุษย์เจียดอุกกาบาตการสำลักมนุษย์แต่เรื่องรูปเทียบท่องๆยังมีจุดการอันตรายเจียดดับไปพลังเกี่ยวตัวดับไปกัดมันทอยนิตยานุภาพยังมี องค์การสัมพันธ์เจียดยังมีตุลาการพรหมตอนอันตรายเจียดปัจจัยปัญหานิตยานุภาพอำเภออำเภอขนมประเทศได้มีรูปเทียบเจดองเจดองต่อๆคือปังปลายต่างสองตะลึงตุลาการขนมประเทศจังบ่ซึ่งตุลาการขนมประเทศมันมีการแก้ตรงรองเอาเมียนไอเครียดเด้ยังมันอาจบรรจบนิตยานุภาพบานเด้ ហើយបើសិនតុលាការនៅក្នុងប្រទេសនៅតែក្នុងកណ្ដាប់ដៃអ្នកកាន់អំណាចផ្ដាច់ការទេក៏យើងអត់អាចកែប្រែប្រព័ន្ធតុលាការដែរអញ្ចឹងឫសគល់ធំបំផុតដើម្បីបញ្ចប់នីតិរដ្ឋភាពដើម្បីរយយុត្តិធម៌ជូនមនុស្សគ្រប់រូបដើម្បីឲ្យមនុស្សទទួលបានសិទ្ធិស្មើគ្នាចំពោះមុខច្បាប់ទាំងអស់គ្នាគឺនៅកម្ពុជាត្រូវដូរអ្នកដឹកនាំផ្ដាច់ការចេញ បើយើងមិនដូរអ្នកដឹកនាំផ្ដាច់ការទេយើងអាចកែតុលាការឲ្យឯករាជ្យបានទេមែនទេបងប្អូនហើយបើយើងអាចដូរតុលាការឯករាជ្យបានទេក៏យើងអាចបំបត្តិនីតិរដ្ឋភាពនឹងបានដែរដូច្នេះក្នុងនាមថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិខ្ញុំសូមអំពាវនាវឲ្យបងប្អូនជំនុំជាតិទាំងអស់សូមបន្តការតស៊ូជាមួយគណៈបកសង្គ្រោះជាតិ ដើម្បីសម្រេចគោលដៅរបស់យើងគឺផ្លាស់ប្តូរឲ្យបានជារាជការ ជ័យលោកប្រធាន